សួស្តីមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាក្តៅទីបំផុតចាប់បានចោលលួចដោះយកកង់បាទទាំងពីរទៅបាត់ដែលល្បីក៏ក្រើកពេញ Facebook នោះហើយបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយពាក់ព័ន្ធជាមួយនឹងព័ត៌មានថ្មីនេះបាទដែលបាទបុរសម្នាក់គាត់បានទៅបាជីស្រែហើយជិះម៉ូតូទៅទុកម៉ូតូនៅបាទនៅលើភ្លឺស្រែរបស់គាត់ស្រាប់តែបាទមកពីបាជីវិញបាទខុសផ្លែកអីពីគេបាទបាត់តែកង់មិនបាត់ទេម៉ូតូដោយលោកចៅគាត់លួចតែកង់តែប៉ុណ្ណោះហើយគាត់ទុកម៉ូតូឲ្យម្ចាស់ដើមសែងយកទៅផ្ទះវិញបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe ទៅឲ្យ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីបន្ថែមទៀតអំពី Channel ខ្ញុំបាទប្រិយមិត្តប្រកាសជាបានជ្រាបរួចមកហើយកាលពីថ្ងៃទី31ខែកក្កដាឆ្នាំ2019នេះដោយមានម្ចាស់គណនី Facebook មួយឈ្មោះញ៉ែមភិរុនបានធ្វើការលើកឡើងនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ផ្ទាល់ខ្លួនថាសូមបង្ហើបនឹងការប្រុងប្រយ័ត្នខ្ពស់បានលួចទាំងបាមូលមិនសូវដោះកង់គឺទៅបាត់មិនខឹងនោះទេករណីនេះកើតឡើងនៅភូមិបាច្រាបក្រសាំងសង្កាត់វត្តគោក្រុងបាត់ដំបងខេត្តបាត់ដំបងក្បែរស្ថានីយ៍កសិកម្មម្ចាស់ម៉ូតូឈ្មោះវឿនហាប់ផេតប្រុសនិងប្រពន្ធឈ្មោះវឿនមកជាប្រជាពលរដ្ឋនោះនៅក្រុមទី27ភូមិច្រាបក្រសាំងសង្កាត់វត្តគោក្រុងបាត់ដំបងខេត្តបាត់ដំបងវេលាម៉ោងប្រហែលជា10ខណៈដែលពួកគាត់បានទៅបាយជីស្រែប្រភពពីលោកបាអង្គហាប់ឆាតចូលក្នុងបាក្រមការងារសង្កាត់វត្តគោលឡៃនៅថ្ងៃទី3ខែសីហានេះបាននៅឆ្នាំ2019នេះតែម្ដងនេះដែលបន្ទាប់ពីទទួលបានដំណឹងនេះរួចមកសមត្ថកិច្ចចុះធ្វើការស៊ើបអង្កេតរហូតដល់ធ្វើការឃាត់ខ្លួនជនសង្ស័យដែលបានប្រព្រឹត្តបទល្មើសខាងលើដោយយោងទៅតាមគេហទំព័រ Facebook Page ឯកឧត្តមវិលៀមបានធ្វើការប្រាប់ឲ្យដឹងថាសមត្ថកិច្ចចាប់បានហើយគឺលោកបងទាំងពីរនាក់ដែលលួចម៉ូតូមិនបានក៏ដាច់ចិត្តលួចដោះយកកង់ទាំងពីទៅបាត់ពេលម្ចាស់កំពុងតែបាជីស្រែនៅបាត់ដំបងនោះបាទនេះគឺជាលបងចៅទាំងពីរដែលលួចខុសផ្លាច់ពីគេបាទមិនលួចម៉ូតូទេបាទគាត់លួចក៏ដោះកង់យកទៅលក់វិញម្ដងបាទនេះគឺជាបាទព័ត៌មានមួយដ៏ផ្លាច់បាទកម្រនឹងមានណាស់បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា